ចាសូមគោរពនិងជំរាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាផងដែរចានាងខ្ញុំសូមជូនព័ត៌មានគឺផ្លែទៀតហើយស្ពានកញ្ចក់កម្ពស់ 7500 ម៉ែត្រធ្វើឲ្យទេសចរភ្ញាក់ផ្អើលគ្រប់គ្នាចាគឺស្ថិតនៅក្នុងប្រទេសចិនឥឡូវយើងមើលរូបភាពទាំងអស់គ្នាចាស្ពានកញ្ចក់ថ្មីមួយត្រូវបានសម្ពោធកាលពីខែមុននៅភាគខាងត្បូងប្រទេសចិនក្នុងខេត្តហៃណាននិងបានទាក់ទាញភ្ញៀវទេសចរទៅកំសាន្តយ៉ាងច្រើនកុះកោចាហើយស្ពាននេះបានក្លាយជាគោលដៅទេសចរដ៏សំខាន់មួយនៃទីក្រុងសញ្ញាដែលលាតសន្ធឹងនៅឧទ្យានត្រូពិចជាមួយនឹងកម្ពស់ជាង450ម៉ែត្រពីដីស្ពាននេះបានផ្ដល់ឲ្យភ្ញៀវទេសចរនៅទេសភាពជុំវិញភ្នំស្រស់ស្អាតបំផុតអមទៅដោយព្រៃឈើជុំវិញចាទោះជាយ៉ាងណាក៏ដោយដើម្បីអាចដើរឆ្លងកាត់ស្ពាននេះបានអ្នកត្រូវមានភាពក្លាហាននិងមិនខ្លាចខ្ពស់នោះអ្នកនឹងអាចទៅដល់ចំណុចខ្ពស់បំផុតដែលមានទេសភាពស្រស់ស្អាតចាជាការពិតណាស់បងប្អូនគឺថាស្ពាននេះស្អាតមែនទែនហើយក៏មើលទៅស្រីវខ្លាំងមែនទែនដែរតើតើអ្នកមានភាពក្លាហានទៅហេនដល់ឆ្លងស្ពាននេះដើរឡើងទៅកាន់កន្លែងកាន់តែខ្ពស់គឺឃើញទេសភាពកាន់តែស្រស់ស្អាតខ្លាំងចាប្រទេសចិនគឺបានធ្វើស្ពានកញ្ចក់នេះគឺជាច្រើនកន្លែងផងដែរដែលធ្លាប់បានឃើញពីមុនមកចាហើយនេះគឺជាស្ពានកញ្ចក់ដែលទើបតែធ្វើហើយថ្មីថ្មីទេគឺពិតជាស្រស់ស្អាតមែនទែនចាគឺវាមានកម្ពស់រហូតទៅដល់ជិត500ម៉ែត្រផុតពីដីគឺយើងដើរលើកញ្ចក់ហើយមើលមកក្រោមបែបនេះគឺថាស្រីវខ្លាំងមែនទែនព័ត៌មាននេះក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបលា